បាទសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាមេរៀនថ្នាក់ Vire for SketchUp គឺ Vire 5 for SketchUp Pro 2021ហើយនៅក្នុងមេរៀនហ្នឹងគឺលោកគ្រូនិយាយពីតែការបង្កើតនៅ material ការបង្កើតនៅ lighting ហើយនិងការបង្កើតនៅ render setup ហើយនិងមានជាឯកសារមេរៀនដែលលោកគ្រូបានរៀបចំឡើងនៅក្នុងនោះអញ្ចឹងលោកគ្រូបង្ហាញគ្នាយើងប៉ុណ្ណឹងតកតងឬក៏លោកគ្រូនិយាយប៉ុណ្ណឹងទេដើម្បីជាចំណុចឲ្យគ្នាយើងដឹងតើយើងគួរតែរៀនមុខវិជ្ជាណាមុខវិជ្ជាណាជាពិសេសផ្នែកខាង architecture ឬក៏ interior design ឬក៏ផ្នែកសំណងអីយើងអាចរៀននៅលើទៅលើ Vire នឹងបានសម្រាប់គ្នាយើងគូឬក៏គ្នាយើងដាក់នៅ material ដាក់នៅអីឬក៏ lighting light អីដូចនៅក្នុង slide លោកគ្រូបានបង្ហាញខាងដើមហ្នឹងអញ្ចឹងបើសិនជាយើងចាប់អារម្មណ៍ឬក៏យ៉ាងម៉េចយើងអាច comment នៅខាងក្រោមវីដេអូហ្នឹងដើម្បីឲ្យក្រុមការងារតាក់ទងទៅខាងបងប្អូនវិញអញ្ចឹងសំណាងល្អជួបគ្នានៅវីដេអូខ້ອຍៗទៀត